ជំរាបសួរថ្ងៃនេះនាងខ្ញុំមាននៅឆ្អឹងជំនីអប់ជាមួយនឹងកូកាកូឡាមកជូនបងប្អូនណានាងខ្ញុំហ៊ានធានាថាប្រសិនបើបងប្អូនណាបានចំអិនញ៉ាំហើយប្រកាសជាចង់ញ៉ាំទៀតជាមិនខានជាមួយនឹងរសជាតិដ៏ឆ្ងាញ់ពិសេសមួយនេះណាចាហើយសម្រាប់មុខម្ហូបមួយនេះដែរក៏មាននៅវិធីចំអិនងាយស្រួលដែរណាបងប្អូនសូមអញ្ជើញទស្សនាវិធីចំអិនណាជាមួយនាងខ្ញុំទាំងអស់គ្នាណាតែកុំភ្លេចជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណាបងប្អូនណានឹងបានទស្សនានៅមុខម្ហូបថ្មីប្លែកឆ្ងាញ់របស់នាងខ្ញុំជារៀងរាល់ថ្ងៃណាសម្រាប់គ្រឿងផ្សំគឺនាងខ្ញុំមានឆ្អឹងជំនីជ្រូកនេះគឺចំនួន1គីឡូក្រាមចាមាននៅគ្រឿងផ្សំផ្សេងទៀតដូចជាកូកាកូឡាចាជាមួយនឹងល្ងសបងប្អូនចាជាមួយនឹងស្ករសប្រេងខ្យងចាម្រេចជាមួយនឹងស្រាចិនក៏បន្ថែមជាមួយនឹងទឹកស៊ីអ៊ីវខាប់ចាជាមួយនឹងអំបិលខ្នុរទឹកស៊ីអ៊ីវចុងក្រោយនេះគឺប្រេងល្ងណាបងប្អូនចាក៏បន្ថែមជាមួយនឹងខ្ញីស្លឹកតើយចាជាមួយនឹងស្លឹកខ្ទឹមមានជាមួយនឹងគល់សក្រីបងប្អូនចុងក្រោយគឺស្លឹកក្រូចសើចចាក៏មានបន្ថែមជាមួយនឹងខ្ទឹមសខ្ទឹមក្រហមផងដែរណាបងប្អូនចាសម្រាប់គល់សក្រីនេះដែរគឺនាងខ្ញុំធ្វើការកាត់ឲ្យរាងខ្លីៗបែបនេះណាបងប្អូនចាបន្តមកទៀតគឺដំខ្ទឹមសជាមួយនឹងខ្ទឹមក្រហមរបស់យើងហ្នឹងឲ្យបែកតិចៗណាចាបន្ថែមជាមួយនឹងស្លឹកក្រូចសើចដែលយើងបានបេះរួចរាល់ណាចាបន្ទាប់មកគឺនាងខ្ញុំដាក់ខ្ទះឲ្យក្តៅចាបន្ទាប់មកយើងដាក់ជាមួយនឹងគ្រាប់ល្ងរបស់យើងហ្នឹងលីងឲ្យឈ្ងុយបងប្អូនសម្រាប់ភ្លើងចង្ក្រានវិញគឺយើងប្រើតែពាក់កណ្ដាលបានហើយណាបងប្អូនចាសម្រាប់ការលីងល្ងរបស់យើងនេះបន្ទាប់ពីលីងរួចហើយគឺយើងទុកល្ងរបស់យើងនេះមួយឡែកសិនណាក្លិនឈ្ងុយមែនតើណាបងប្អូនបន្ទាប់មកគឺរៀបចំសម្អាតឆ្អឹងជំនីជ្រូកចាសម្រាប់ឆ្អឹងនេះដែរគឺនាងខ្ញុំលាងរួចជាស្រេចហើយចាបន្ទាប់មកគឺនាងខ្ញុំចាប់ផ្ដើមធ្វើការបកបងប្អូនចាគឺបកជាមួយនឹងស្រទាប់ខ្លាញ់ខាងលើនេះចេញចាដើម្បីឲ្យសាច់របស់យើងហ្នឹងគឺផុយឆ្ងាញ់ហើយចូលជាតិល្អដែលនាងខ្ញុំប្រើជាមួយនឹងក្រដាសសម្រាប់យើងចម្អិនម្ហូបនេះកាន់ក្នុងការបកទាញទេគឺងាយស្រួលបងប្អូនគឺអត់រអិលចាប៉ុន្តែប្រសិនបើបងប្អូនណាចូលចិត្តញ៉ាំត្រត្រប់ខ្លាញ់នេះចាគឺមិនបាច់បកចេញក៏បានដែរបន្ទាប់ពីសម្អាតរួចរាល់ហើយគឺនាងខ្ញុំយកឆ្អឹងជំនីរបស់យើងនេះចាគឺយើងកាត់ជាកង់ៗទៅតាមកន្លែងរបស់ឆ្អឹងបងប្អូនចាបន្ទាប់មកគឺយើងយកស្លឹកខ្ទឹមហ្នឹងកាត់ត្រឹងគល់បងប្អូនចាសម្រាប់ខ្ញីវិញគឺនាងខ្ញុំហាន់ជាបន្ទះស្ដើងណាបន្ទាប់មកគឺនាងខ្ញុំដាក់ដាំទឹកឲ្យពុះបងប្អូនចាបន្ទាប់ពីទឹករបស់យើងពុះហើយគឺនាងខ្ញុំដាក់ជាមួយនឹងស្លឹកតើយនេះចូលដើម្បីឲ្យស្រុះសាច់របស់យើងនឹងឲ្យមានក្លិនឈ្ងុយសម្រាប់ស្លឹកតើយនេះដែរប្រសិនបើបងប្អូនមិនមានគឺមិនបាច់ដាក់ក៏បានដែរចាដោយបងបន្ថែមជាមួយនឹងខ្ញីបងប្អូនចាជាមួយនឹងគល់ខ្ទឹមបន្ថែមជាមួយនឹងអំបិលចំនួន1ស្លាបព្រាកាហ្វេបងប្អូនដើម្បីឲ្យសាច់របស់យើងហ្នឹងគឺមានជាតិទេចាកុំភ្លេចបន្ថែមជាមួយនឹងស្រាចិន1ស្លាបព្រាបាយផងចាប្រសិនបើក្នុងករណីដែលបងប្អូនមិនមានស្រាចិនណាចាមិនបាច់ដាក់ក៏បានដែរបន្ទាប់មកគឺយើងដាក់ឆ្អឹងជំនីចូលស្ងោរបន្តិចសិនណាដើម្បីកាត់បន្ថយជាតិខ្លាញ់និងកាត់បន្ថយក្លិនណាបងប្អូនជាពិសេសណាគឺធ្វើឲ្យសាច់របស់យើងហ្នឹងគឺមានក្លិនឈ្ងុយពីគ្រឿងផ្សំដែលយើងបានស្ងោរនេះចាគឺយើងស្ងោរឆ្អឹងរបស់យើងហ្នឹងគឺអាចប្រហែលពី5ទៅ10នាទីណាបងប្អូនតែកុំភ្លេចគឺដួសពពុះខ្លាញ់សនេះចេញណាបងប្អូន
ចាបន្ទាប់មកគឺយើងស្រង់ឆ្អឹងជំនីរបស់យើងនេះគឺមកលាងជាមួយនឹងទឹកត្រជាក់ឲ្យបានស្អាតវិញណាបងប្អូនចាលាងរួចហើយគឺយើងទុកឆ្អឹងរបស់យើងនេះណាឲ្យស្រស់ទឹកបន្តិចសិនណាចាបន្ទាប់មកគឺនាងខ្ញុំដាក់ខ្ទះដាក់ប្រេងឆាឲ្យក្តៅបងប្អូនចាទើបយើងដាក់ឆ្អឹងជំនីរបស់យើងនឹងចូលចៀនឲ្យរាងឆ្អិនបន្តិចសិនណាយើងចៀនឆ្អឹងជំនីនេះគឺឲ្យឆ្អិនប្រហែលតែ 50% បានហើយណាបងប្អូនចាគឺយើងចៀនឆ្អឹងជំនីបែបនេះគឺដើម្បីឲ្យសាច់របស់យើងនឹងគឺរាងក្រៀមចាស្វិតល្អចាហើយជាពិសេសគឺធ្វើឲ្យសាច់របស់យើងនឹងគឺមានក្លិនឈ្ងុយតែម្ដងណាចានៅពេលដែលយើងចៀនឆ្អិនបន្តិចហើយគឺយើងស្រង់ទុកម្ល៉េះសិនណាចាបន្ទាប់មកគឺយើងដាក់ខ្ទះឲ្យក្តៅសម្រាប់ទឹកកូកាកូឡានេះដែរគឺនាងខ្ញុំប្រើជិត1កំប៉ុងចាគឺយើងទុកខ្លះដើម្បីប្រើនៅពេលក្រោយណាចាបន្ទាប់មកគឺបន្ថែមជាមួយនឹងគល់ស្លឹកគ្រៃជាមួយនឹងខ្ទឹមសខ្ទឹមក្រហមចាជាមួយនឹងស្លឹកក្រូចសើចដែលយើងបានត្រៀមរួចរាល់នេះបន្ថែមជាមួយនឹងអំបិលខ្នុរចាពាក់កណ្ដាលស្លាបព្រាបាយជាមួយនឹងទឹកស៊ីអ៊ីវបងប្អូន1ស្លាបព្រាបាយជាមួយនឹងប្រេងខ្យងក៏1ស្លាបព្រាបាយចាហើយក៏នាងខ្ញុំបន្ថែមជាមួយនឹងទឹកស៊ីអ៊ីវខាប់ដើម្បីមានពណ៌ស្អាតហ្នឹងគឺចំនួន1ស្លាបព្រាបាយដែរសម្រាប់ស្ករសគឺ1ស្លាបព្រាបាយចាម្រេចវិញគឺនាងខ្ញុំប្រើតែចុងស្លាបព្រាបាយទេព្រោះអីខ្លាចគុណហិលបងប្អូនចាហើយក៏មាននៅប្រេងល្ងគឺ1ស្លាបព្រាបាយចាបន្ទាប់មកគឺយើងកូរគ្រឿងផ្សំរបស់យើងហ្នឹងគឺឲ្យរលាយសព្វចូលគ្នាសិនណាទើបយើងដាក់ឆ្អឹងជំនីចូលដើម្បីអប់ជាមួយនឹងទឹកកូកាកូឡារបស់យើងបងប្អូនសម្រាប់ភ្លើងចង្ក្រានគឺយើងប្រើតែពាក់កណ្ដាលបានហើយណាបងប្អូនចាកុំភ្លេចណាត្រឡប់សាច់របស់យើងហ្នឹងឲ្យចូលជាតិឲ្យសព្វជាមួយនឹងទឹកកូកានិងជាមួយនឹងគ្រឿងផ្សំរបស់យើងណាសម្រាប់ភ្លើងចង្ក្រានគឺយើងប្រើតែពាក់កណ្ដាលបានហើយណាបងប្អូនចានៅពេលដែលទឹកកូការបស់យើងរៀងរីងណាចាគឺយើងបន្ថយភ្លើងឲ្យនៅតិចៗបានហើយណាបងប្អូនប្រយ័ត្នណាកុំឲ្យខ្លោចចាយើងធ្វើការត្រឡប់សាច់នឹងចុះឡើងដើម្បីឲ្យចូលជាតិជាមួយនឹងទឹកកូកាកូឡាដែលស្ងួតហើយរាងឡើងស្អិតជាប់សាច់ណាបងប្អូនយើងត្រឡប់សាច់បែបនេះគឺធ្វើឲ្យសាច់របស់យើងគឺចូលជាតិឆ្ងាញ់មែនតែនជាមួយនឹងទឹកកូកាកូឡាដែលកំពុងតែចាប់ផ្ដើមរីងចាឲ្យស្អិតជាប់សាច់ណាបងប្អូនចាឥឡូវនេះគឺសាច់ឆ្អឹងជំនីរបស់នាងខ្ញុំគឺឆ្អិនហើយចាប់ផ្ដើមរៀបចំដាក់ចានហើយណាបងប្អូនចាបន្ទាប់ពីនាងខ្ញុំស្រង់សាច់ចេញអស់ហើយក៏នាងខ្ញុំយកគ្រឿងផ្សំដូចជាគល់ស្លឹកគ្រៃនឹងចេញដូចគ្នាចាបន្ទាប់មកគឺបន្ថែមជាមួយនឹងទឹកកូកាកូឡាដែលយើងបានទុកខ្លះនេះចាដោយប្រើភ្លើងចង្ក្រានណាបងប្អូន
តែចិត្តពាក់កណ្ដាលបានហើយយើងរងាស់ឲ្យទឹកកូកានេះឡើងរីងបន្តិចសិនណាចាចារួចហើយគឺយកទឹកកូកាកូឡាដែលយើងបានរងាស់អំបាញ់មិញនេះចាឡើងស្អិតបែបនេះណាបងប្អូនយកមកស្រោចពីលើសាច់របស់យើងបន្ថែមណាចាបន្ទាប់មកគឺយើងរោយល្ងដែលយើងបានលីងរួចហើយឈ្ងុយមែនតើណាចាបន្ថែមពីលើជាមួយនឹងស្លឹកខ្ទឹមណាបងប្អូនប្រសិនបើបងប្អូនណាមានចម្ងល់អ្វីអេ comment នៅខាងក្រោមវីដេអូរបស់នាងខ្ញុំបានណាចាឲ្យប្រសិនបើបងប្អូនណាពេញចិត្តនៅវីដេអូរបស់នាងខ្ញុំកុំភ្លេចណាជួយ like ជួយ share និងជួយ subscribe channel នាងខ្ញុំផងណាជាចុងក្រោយនាងខ្ញុំក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាវីដេអូរបស់នាងខ្ញុំណាជួបគ្នានៅវីដេអូក្រោយៗទៀតណាជម្រាបលាអរគុណ